Trong một bé nhâm plai blueberry đo trồng ca kê nơi khung vật chất Japan ní chả ở mà nè ta đọc đờ lá tây bông ôn chả nhâm mùi chát hay pe đai mà chập đam nhâm từ bốn nứng chả phật lụa tập pi bài mắt cứ đăng tha blueberry nơi trồng ca mùi ní chả em chưng anh bật chỉ ọt khát chương tê bông ôn cho bông ôn mơ plai blueberry kê tăng chở cao ông chăng á bè mà đón ban mà đáy chả phật lụa vô tay mà đón ngay ai sau mấy những khi ông có tháng em chưng anh pin chặt mền tên ហើយផ្លែគេច្រើនអញ្ចឹងបងប្អូនដូចជាតាពាំងបាយជូរអញ្ចឹងប៉ុន្តែវាទុំអត់ស្រុកគ្នាទាំងអស់ទេចាមានតូចមានធំហើយយើងរកផ្លែណាដែលរាងធំចាំមកញ៉ាំផ្លែ blueberry នឹកឃើញផ្លែព្រីងនៅប្រទេសកម្ពុជាយើងបងប្អូនចានឹងខ្ញុំខានញ៉ាំយូរហើយឲ្យតែឃើញផ្លែ blueberry គឺដឹងតែនឹកឃើញព្រីងហើយខែនេះនៅជប៉ុនគឺសម្បូរផ្លែ blueberry ចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយតោះយើងទៅចំការ blueberry របស់ជនជាតិជប៉ុនចាគេមានដាំដាក់ជាសណាញ់អញ្ចឹងបងប្អូនមកដល់ភ្លាមគឺយើងបង់លុយឲ្យគេចានេះមកភ្លាមតែម្ដងគេមានលក់ពេញប៉ោះទៀតចាហើយយើងបង់អស់ម្នាក់ប្រហែលជា$10បងប្អូនបើគិតជាលុយដុល្លារចាហើយម្ចាស់ចំការគាត់ណែនាំយើងថាខាងក្រោយហ្នឹងគឺមានផ្លែទុំច្រើនបើសិនចង់បានរសជាតិផ្អែមខ្លាំងជាងហ្នឹងគឺទៅខាងក្រោយហ្នឹងទៅចាំមើលផ្លែគេឡើងចកោមដូចទៅពាំងបាយជូរអញ្ចឹងបងប្អូនចាអូយឡើងស្រក់ទឹកមាត់ហើយស្វាមីនេះខ្ញុំគាត់ចាប់ដើមភ្លក់គាត់ថាអូយផ្អែមឆ្ងាញ់លេខ1បងប្អូនមើលណែចាបេះញ៉ាំសប្បាយបេះណាស់ហើយពេលដែលយើងចូលមកដល់ទីនេះគឺមានភ្ញៀវគាត់ចេញទៅវិញដែរចាភ្ញៀវចេញចូលប៉ុន្តែអត់ច្រើនពេកទេហើយស្វាមីនឹងខ្ញុំគាត់សើចចាអស់ស្នោចថាមិនដឹងជាញ៉ាំមួយណាទុកមួយណីទេបើច្រើនអញ្ចឹងញ៉ាំទៅគឺថាផ្អែមឆ្ងាញ់ណាបងប្អូនចាស់គឺយើងបេះយកតែផ្លែណាដែលរាងធំជាងគេហើយបេះអត់បានច្រើនទេនៅក្នុងម្ដើមចាគឺយើងដើរភ្លក់ចាម្ដើមភ្លក់បាន4-5គ្រាប់ចឹងទៅចាទោះបីជាដើមណាផ្អែមខ្លាំងក៏ដោយក៏យើងអត់នៅឈរមកកន្លែងដែរចាអស់ពីដើមមួយទៅដើមមួយទៀតនេះស្វាមីនឹងខ្ញុំគាត់ថាអូយផ្អែមឆ្ងាញ់លេខ1តែម្ដងហើយចាមកលើកនេះគឺអត់ខាតជើងទេបងប្អូនចាគ្រាន់តែភ្លក់បាន4-10គ្រាប់បងប្អូនដឹងថានៅចង្ការនេះគឺផ្លែគេរសជាតិផ្អែមឆ្ងាញ់តែម្ដងចាគេប្រកែដាំរបស់គេបងប្អូនចាដើមគេធំហើយអាយុច្រើនចាមានផ្លែច្រើនហើយផ្លែខ្លះក៏មានទំហំធំឡើងចង់ធំជាងមេដៃទៀតចានេះផ្លែខ្លះក៏ទុំចូលឡើងជ្រួញហើយមើលមកចកោមនេះអូយឡើងញឹកអញ្ចឹងណាចាអូយវាទុំស្មើគ្នាទៅដូចជាតាពាំងបាយជូរអញ្ចឹងចាមានរសជាតិផ្អែមឆ្ងាញ់ចាខាងនេះក៏ចកោមទៀតចាតំណងស្រក់ទឹកមាត់ហើយបងប្អូនចាសบายដៃបេះមែនតែនហើយជាពិសេសគឺថាម៉ៅដាច់មួយចង្ការនឹងតែម្ដងម៉ោងហ្នឹងបងប្អូនមុនម៉ោងបាយចាហើយបើយើងមកក្រោយបាយចាញ៉ាំបាយឆ្អែតហើយបានមកដឹងតែខាតហើយចាអញ្ចឹងហើយក៏នឹកឃើញមកញ៉ាំ blueberry តែម្ដងទៅចាតាមពិតទៅអត់មានកម្រងអីទេបងប្អូនចាអង្គុយនឹកឃើញក៏មកកក់គេតែម្ដងភ្លាមណាបងប្អូនចាហើយផ្លែ blueberry នេះគឺគេដាំនៅចង្ការនៅលើចង្កេះភ្នំចានៅតំបន់ដែលខ្ញុំរស់នៅតែម្ដងអូយមើលខាងនេះផ្លែឡើងច្រើនតំណងដល់ហើយចាតំបន់ដែលនេះខ្ញុំរស់នៅនឹងគឺសម្បូរទៅដោយផ្លែ strawberry ចាចំការ strawberry ក៏ដូចជាចំការ blueberry ចាគេហៅថា blueberry curry មានន័យថាមកបេះញ៉ាំផ្ទាល់ដល់ចំការហើយយើងបង់លុយឲ្យគេចាយើងញ៉ាំមកឆ្អែតប្រហែលអញ្ចឹងទៅបងប្អូនចានេះមើលស្វាមីនេះខ្ញុំគាត់បេះញាត់មាត់ចាអោនទៅខាងនោះទៀតហើយចាបងប្អូនឃើញសំណាញ់គេដាក់ពីលើហ្នឹងចាពាត់ជុំវិញតែម្ដងកុំឲ្យសត្វល្អិតកុំឲ្យមេអំបៅឬក៏សត្វក្អែកសត្វចាបចានៅតំបន់ភ្នំចេះគឺសម្បូរបាក់សៃសារកាកែវបងប្អូនចាតែហ៊ានតអត់ដាក់សំណាញ់ហ្នឹងគឺដឹងតអស់ហើយដឹងតែខាតណាចាអញ្ចឹងហើយម្ចាស់ចំការគាត់ពាត់ឡើងចិត្តអញ្ចឹងហើយគេអត់មានខ្លាចចោលមកលួចអីទេបងប្អូននៅជប៉ុននេះចាចំការគេគឺដាំអត់មានរបងទេគ្រាន់តែពាត់សំណាញ់ខ្លាចសត្វវិញចាហើយសត្វចាបសត្វបាក់សៃអីហ្នឹងគឺសម្បូរចាក្អែកអីតង្វងណាបងប្អូនចាសារកាកែវអីចាតង្វង100ក្បាល200ក្បាលអីគឺអត់មានអ្នកណាចាប់ទេចាដោយសារតែនៅក្នុងប្រទេសជប៉ុននេះគឺគេអភិរក្សចាអភិរក្សសត្វស្លាបសត្វព្រៃចាអញ្ចឹងហើយអត់មានអ្នកបរបាញ់យកទៅធ្វើជាអាហារទេចានេះខ្ញុំញ៉ាំមកគ្រាប់ដែរហ្នឹងបងប្អូនចាឆ្លៀតថតបដាហើយរកមើលផ្លែធំចានេះរកឃើញហើយចាចកោមគេផ្លែឡើងធំចង់ធំជាងមេដៃនឹងខ្ញុំទៀតហើយស្វាមីនេះខ្ញុំគាត់បេះម្ដងមកក្តាប់ដៃបងប្អូនចាមកកវងហ្នឹងគឺថាញ៉ាំយកតែម្ដងឡើងលឿនចាមកញ៉ាំគឺអត់ដែលខាតទេផ្លែឈើទុកចិត្តចាស់បងប្អូន
chỉ vì xét plai blueberry của em chế chả bởi dương tinh nơi tìm xa cứ phía tràn đáy cứ chu bằng ôn chả mà nhằm đo trong ca ní kê bà cái đam mình tên chả cái đam mà mi đu chít bà em cái bà chi thò mà chít bài organic á chả hai giờ mẹ ở blueberry nơi trong ca đã bỏ dương cao phía té mi plai đam tại cả lạc mai tê chả đam lẳng tôi và tại đam đã bỏ kê ní cứ thông chả cả nạ đam thông plai can đã tràn hay plai có thông thông chả mơ một số mình khi mà có thao ôi bà em chừng anh nhau bằng ôn chả chả ca thiết ngay ní cứ riêng cái đá bằng ôn chả là bệnh như chuột tại mà đó ngày hay admin từ bộ lọt min ấy tê chả min từ sầm nánh nơi cái lạnh trong cả bọc kia nắng á chả hay ní trong bẹo mộ bẹo ấy máu chả ní trong nâng bằng hai chun video TP và thêm tiết á chả ní cứ chia video tí mùi chả video dương ở lớn sợ tầm min to phía tiết bằng ôn đội riêng phía thay ấy đây nè chả hay mà đam ní min có hòm khai kla chả blueberry nơi pe đã bia chất tung mình tên chả việc prai po tới chia po có hòm chăng ạ chả hai bên mi đua chia riêng chủ em á bữa sân chỉ dương chọn ban pa em kháng bè plai na đại riêng po cả máy kháng bằng ôn hai bờ plai na riêng có hòm chăng rồi có plai riêng bảy tong chả bằng ôn ai bé vô từ vừa chia nhom tray chả á chả bọc tray chả ấy ngay nhá chả cha niệm mưa mà chả cao này ôi lằng tràn chăng bằng ôn bàn tay tum ở sau khi tê chả dùng bé vô tập plai na tum máuហើយបើសិនជាយើងចង់បេះផ្លែផ្សេងទៀតយកទៅផ្ទះវិញគឺយើងអាចទិញគេទៅបានណាចាគេគិតនៅក្នុងកន្លះគីឡូប្រហែលជា$10អីអញ្ចឹងទៅណាបងប្អូនចាគេគិតល្មមនឹងយើងអាចចូលមកញ៉ាំម្នាក់ទៀតដែរចាគេសិតតែប៉ានស្មានហើយថាអ្នកទាំងអស់គ្នាដែលចូលមកទីនេះចាញ៉ាំយ៉ាងច្រើនបំផុតបានប្រហែលជាកន្លះគីឡូជាងអីទេបើនាងខ្ញុំវិញញ៉ាំប្រហែលជា200ក្រាមអីទេបងប្អូនចា2ខាំនឹងឯងចាភ្លក់ម្ដងគឺថាមួយគ្រាប់ពីរគ្រាប់ឬក៏4 5គ្រាប់អីទេបងប្អូនចាបើភ្លក់ទៅប៉ះផ្លែណារៀងផ្អែមក៏ថែមមួយគ្រាប់ពីរគ្រាប់ទៀតអញ្ចឹងទៅហើយនេះខ្ញុំដើររកតែផ្លែធំទេចាមកចកោមានធំ1 2អញ្ចឹងចាខ្លះទៅមាន3 4ចាខ្លះទៅមាន4 10ដែរចាបេះបដាក៏ជ្រុះបដាទៀតបងប្អូនចាវាទុំជោចាប៉ះបន្តិចជ្រុះមកតែម្ដងហើយស្វាមីនេះខ្ញុំក៏ដើរភ្លក់បានគ្រប់ដើមតែម្ដងចាបកាយញ៉ាំណាទុកចិត្តចោះរឿងផ្លែឈើចាជូអែមក៏ញ៉ាំបានផ្អែមក៏ញ៉ាំបានដែរប៉ុន្តែនេះខ្ញុំរកតែផ្លែណាផ្អែមទេនេះមកខាងនេះហើយនាំគ្នាសោយឯងបងប្អូនចាចាប់ដើមហល់បដាណានេះខ្ញុំដើរតែប៉ុណ្្នឹងចាតែមកជុំហ្នឹងគឺចាប់ដើមហល់ហើយអត់ទាន់ទៅជួផ្សេងទេហើយនៅក្បែរហ្នឹងបងប្អូនឃើញមានផ្ទះគេចាទោះបីជាមានចំការនៅក្បែរហ្នឹងក៏ដោយក៏អត់មានចោលលួចអីដែរហើយនៅផ្ទះរបស់គេនេះគឺនៅលើចង្កេះភ្នំចាសបោផ្ទះប្រជាជនគេនៅណាបងប្អូនចានេះបានមកកបងទៀតហើយបងប្អូនចាគាត់ញ៉ាំម្ដងច្រើនអញ្ចឹងបានគាត់ថាឆ្ងាញ់ណាចាបើនឹងខ្ញុំញ៉ាំម្ដងមួយហើយផ្លែខ្លះទៅក៏មានគ្រាប់នៅក្នុងនឹងរៀងច្រើនបងប្អូនចាផ្លែខ្លះទៅអត់មានគ្រាប់ច្រើនទេបងប្អូនឃើញគេក្រាលកស៊ូនៅខាងក្រោមគឺការពីកុំឲ្យស្មៅដុះចាសម្រាប់ដើម blueberry នេះគឺស្រួលដាំណាចាគេអត់ពិបាកស្រោចទឹកទេចាគេដាំហើយឲ្យទឹកភ្លៀងចាគឺវាស្រូបយកជាតិទឹកពីទឹកភ្លៀងនឹងឯងតាមបែបធម្មជាតិតែម្ដងចាគ្រាន់តែយើងស្រោចទឹកវាឲ្យវាចាប់ឫសចាប់អីហើយគេថែមជីថែមអីបន្តិចតួចចាហើយវាដុះមកមានផ្លែជារៀងរាល់ឆ្នាំចាប់ពីឆ្នាំទី3ទៅគឺវាមានផ្លែច្រើនកន្លែងខ្លះគេធ្វើជាតំបន់ទេសចរឲ្យភ្ញៀវមកបេះញ៉ាំចាំមកឆ្អែតគិតលុយអញ្ចឹងទៅហើយពាក្យភាសាជប៉ុនគេហៅថា blueberry curry ចាមកបេះញ៉ាំដល់ចំការបេះផ្លែ blueberry នឹងឯងហើយយើងអាច check នៅក្នុង website ហើយបើសិនជាយើងរស់នៅក្នុងតំបន់នេះតែម្ដងគឺស្វាមីនេះខ្ញុំគាត់ឧស្សាហ៍ដើរលេងចាជិះចុះជិះឡើងទៅគឺឃើញចាមានច្រើនកន្លែងមែនទែនហើយយើងចង់ទៅចំការមួយណាក៏បានដែរហើយគេមានសរសេរផ្លាកធំដាក់ថាបេះផ្លែ blueberry ដល់ចំការចាហើយគេដាក់តម្លៃចានៅក្នុងម្នាក់កូនក្មេងអស់ប្រមាណមនុស្សចាស់អស់ប្រមាណចឹងទៅហើយមកបេះញ៉ាំផ្លែ blueberry នេះគឺតម្លៃប្រហែលនឹងផ្លែភេកថ្ងៃមុនដែរបងប្អូនចា blueberry គឺញ៉ាំទៅឆាប់ភើចាដូចជាផ្លែ cherry អីចឹងដែរចា cherry ញ៉ាំលឿនភើជាង blueberry ទៀតប៉ុន្តែបើសិនជាផ្លែភេកវិញបងប្អូនចាញ៉ាំទៅអត់ឆាប់ភើទេគឺយើងអាចញ៉ាំបាន4 ទៅ 5ផ្លែចាវាមានជាតិទឹកច្រើនហើយវាមានជាតិផ្អែមច្រើនជាងជូរចាញ៉ាំផ្លែ blueberry នេះគឺស្រួលបត់ជើងដូចញ៉ាំផ្លែ cherry អញ្ចឹងហើយបើយើងញ៉ាំផ្លែ strawberry ឬក៏ផ្លែភេកចាគឺសិតតែទឹកពេញពោះតែម្ដងវាសម្បូរជាតិទឹកច្រើនណាបងប្អូនចាយើងញ៉ាំនេះគឺនៅសល់ម៉ោងចាគេឲ្យយើងញ៉ាំ1ម៉ោងបងប្អូនប៉ុន្តែយើងញ៉ាំហើយក៏យើងនាំគ្នាបេះចាទិញគេយកទៅផ្ទះដែរហើយនឹងខ្ញុំនឹងបង្ហាញជូននៅវីដេអូក្រោយមួយទៀតបងប្អូនចាភាពបន្តចាដំបូងហ្នឹងគឺយើងបំរុងទិញតែ200ក្រាមអីទេ
ចាយកទៅផ្ទះញ៉ាំអញ្ចឹងណាប៉ុន្តែបេះជក់ដៃបងប្អូនចង់ដឹងថាយើងបេះបានប្រហែលដែរចាចាំមើលនៅវីដេអូក្រោយចាមកទីនេះគឺសប្បាយបងប្អូនអាកាសធាតុរៀងក្តៅបន្តិចចានេះខ្ញុំឆ្លៀតបង្ហាញសាច់ blueberry ជូនបន្តិចចាវាមានគ្រាប់នៅអញ្ចឹងហើយផ្លែខ្លះអត់មានគ្រាប់ច្រើនទេចាឃើញផ្លែពណ៌ស្វាយស្វាយអញ្ចឹងនឹកឃើញព្រីងក្លុកបងប្អូនចាគ្រាន់តែថាផ្លែនេះគឺអត់ចត់ដូចជាព្រីងយើងទេចាឥឡូវវីដេអូយើងក៏ដល់ទីបញ្ចប់ហើយយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ